ម្ចាស់ម៉ូតូប៊ូស្ត្រងថ្នាលគុណខ្មែរបានទៅលើបានទៅលើបងកលក្រហមប្រវត្តិសាស្ត្រថ្នាលគុណខ្មែរប៊ូស្ត្រងចិត្តល្អជួយថ្នាលគុណខ្មែរដាក់រង្វាន់ម៉ូតូដំបូងគេប្រវត្តិសាស្ត្រថ្នាលគុណខ្មែរប៊ូស្ត្រងចិត្តល្អជួយថ្នាលគុណខ្មែររៀបចំមហាព្រឹត្តិការណ៍ដ៏ធំអស្ចារ្យប្រកួតដណ្ដើមម៉ូតូដំបូងគេមិនធ្លាប់មានហើយថ្នាលគុណខ្មែរចាំសិលាក្លាយថ្នាលខ្លាំងពូកែទី1ឈ្នះបានម៉ូតូពីប៊ូស្ត្រងក្នុងមហាព្រឹត្តិការណ៍ប៊ូស្ត្រងថ្នាលគុណខ្មែរកាលពីថ្ងៃទី14ខែសីហាឆ្នាំ2024នៅស្តាតចាស់រាជធានីភ្នំពេញពិតជាកោតសរសើរយ៉ាងខ្លាំងចំពោះក្រុមហ៊ុនភេសជ្ជៈពៅកម្លាំងប៊ូស្ត្រងដែលលើកស្ទួយគុណខ្មែរនិងស្រឡាញ់គាំទ្រជួយគុណខ្មែរពិតប្រាកដដោយកន្លងមកហ៊ានបង្កើតមហាព្រឹត្តិការណ៍ធំធំចាជាប្រវត្តិសាស្ត្រជួយកីឡាករគុណខ្មែរខ្លាំងពូកែឲ្យមានឡានខ្លាញ់គោរាប់ម៉ឺនដុល្លារជិះរួមមានកីឡាករព្រំសំណាងពេជ្រសម្បត្តិខឹមបូរ៉ាលនបញ្ញានិងច័ន្ទប៊ុនហឿនថ្ងៃទី17ខែសីហាខាងមុខនេះប៊ូស្ត្រងបន្តដាក់ឡានខ្លាញ់គោមួយគ្រឿងបន្ថែមទៀតឲ្យគុណខ្មែរកាន់តែអស្ចារ្យប៊ូស្ត្រងចិត្តល្អក្រុងដាក់ម៉ូតូ3គ្រឿងបន្ថែមទៀតឲ្យថ្នាលគុណខ្មែរប្រកួតដណ្ដើមដើម្បីជួយឲ្យធនធានអ្នកបន្តវេនគុណខ្មែរកាន់តែរីកចម្រើនប៊ូស្ត្រងជួយថ្នាលគុណខ្មែរស្រឡាញ់គាំទ្រចង់ជួយថ្នាលគុណខ្មែរញ៉ាំប៊ូស្ត្រងប៊ូស្ត្រងឆ្ងាញ់រហូតឈ្នះពានរង្វាន់រសជាតិកំពូលឆ្ងាញ់ Superior Thai Award ប៊ូស្ត្រងក៏ទទួលបានមេដាយមាសគុណភាពល្អ5ឆ្នាំជាប់ៗគ្នា